ការវិវត្តរបស់ទារកពី1ខែដល់1ឆ្នាំដែលប៉ាម៉ាក់គួរតែដឹងនៅពេលទារកចាប់កំណើតមកភ្លាមវាអាចជាពេលវេលាដ៏រំភើបបំផុតសម្រាប់ប៉ាម៉ាក់ទាំងឡាយប៉ុន្តែប៉ាម៉ាក់ត្រូវរងចាំពេលវេលាយូរអង្វែងទៀតដើម្បីមើលការវិវត្តរបស់កូនជាពិសេស5ដំណាក់កាលនេះទារកត្រូវតែឆ្លងកាត់1អំឡុងពេល1ខែដល់2ខែទារកចេះបញ្ចេញស្នាមញញឹមដ៏គួរឲ្យស្រឡាញ់ស្នាមញញឹមរបស់កូនច្រើនតែកើតឡើងក្នុងអំឡុងពេលខែទី1និងទី2នៅពេលដែលពួកគេឮសំឡេងដែលធ្លាប់ស្គាល់វាគឺជាការវិវត្តដែលកើតឡើងពីការកន្ត្រាក់នៃសាច់ដុំមុខឬការរមួលសាច់ដុំដើម្បីបង្ហាញពីអារម្មណ៍រីករាយ2អំឡុងពេល3ទៅ4ខែទារកចេះក្រឡាប់នៅពេលកូនរបស់អ្នកអាយុចាប់ពី3ទៅ4ខែនឹងចេះក្រឡាប់ផ្អៀងខ្លួនឬរំកិលទីតាំងដោយខ្លួនឯងបានការរំកិលទីតាំងនេះពីព្រោះពួកគេចង់ឃើញអ្វីដែលប្លែកផ្លាយតាមចិត្តបញ្ជា3អំឡុងពេល5ទៅ6ខែដៃជើងទារកអាចធ្វើការរួមគ្នាអាយុ5ខែទារកអាចរៀនសម្របសម្រួលដៃនិងជើងពួកគេឲ្យធ្វើចលនារួមគ្នាហើយអាយុចាប់ពី6ខែទៅពួកគេនឹងប្រើដៃជើងនេះដើម្បីរុញផ្លាស់ប្ដូរទីទៅមុខលូនការវិវត្តរបស់ពួកគេនឹងបន្តកាន់តែប្រសើរឡើងនៅខែទី7ទៅទី8 4អំឡុងពេល10ខែទារកអាចឈរបានមុនពេលកូនរបស់អ្នកដើរបានគឺត្រូវរៀនក្រោកឈរជាមុនសិនដំបូងវាមិនទាន់មានតុល្យភាពទេប៉ុន្តែយូរៗទៅពួកគេនឹងឈរបានដោយខ្លួនឯងដោយមិនត្រូវការជំនួយឡើយ5អំឡុងពេលអាយុ1ឆ្នាំទារកអាចចាប់ផ្ដើមនិយាយពាក្យដំបូងទារកនឹងចាប់ផ្ដើមលេងទឹកមាត់រហូតតែឮសំឡេងក្រោយមកពួកគេនឹងចាប់ផ្ដើមនិយាយចេញមកជាពាក្យដំបូងថាប៉ាម៉ាក់ឬពាក្យដែលធ្លាប់ឮញឹកញាប់បំផុតជាការពិតណាស់ការវិវត្តមួយដំណាក់កាលទៅមួយដំណាក់កាលធ្វើឲ្យប៉ាម៉ាក់មានភាពរីករាយនិងមានសុភមង្គលបំផុតព្រោះការវិវត្តជាការបង្ហាញថាទារកពិតជាមានសុខភាពល្អនិងមានការលូតលាស់បានត្រឹមត្រូវ